តោមតោមម្នាក់គេអញតោមនឹងគប់ណាខ្ញុំគប់នឹងកងណាគេហ៎តោមគេយកមកផ្ញើតោមម្នាក់គេឯងមកគេផ្ញើគឺមានឯងតែនេះខ្ញុំមិនតោមឯងនឹងមិនមុខឆុងអាយស្មៃកោអូខេទៅហើយចូលសួរវិស្គាល់ទៅទៅហើយមែនទៅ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